3ម៉ែត្រ30ចោជ្រៅ3ម៉ែត្រ30ជំៅ3ម៉ែត្រ30អត់ចង់ធ្វើហើយវាអត់ហូរអត់អីនៅស្ទិលលិចម្ដុំម្ដុំទេមកឡើងសឡងទៀតហើយថ្ងៃនេះថ្ងៃទី11ទៀតហើយលុយមក គេមកជួបមិនហើយដល់មែនញាក់ភ្លើគេ សប្រាយទៀតហើយអូយអរគុណច្រើនណាស់បងអើយនេះនេះម្ចាស់មេខ្យល់សេះសបងសេះស3ម៉ែត្រ3ម៉ែត្រ30ចោជ្រៅ3ម៉ែត្រ30ជំៅ3ម៉ែត្រ30ជំៅ3ម៉ែត្រ30អានោះប្រហែលជាមាត់លើប្រហែលជា1ម៉ែត្រទៀតបានទេ1ម៉ែត្រ1ម៉ែត្រជាងអញ្ចឹងវាឡើងកម្ពស់ដែលយើងធ្វើហ្នឹងបាន4ម៉ែត្រហើយកម្ពស់បងទាំងនេះប្រហែលជា5ម៉ែត្រអានេះតែហ៊ានចុះអីលិចកណាដល់កវាខាប់អានេះដល់វាខាប់ទៅទឹកលេងចង់ទៅលេងមានទឹកឯងសិតតភក់មើលគោកអស់ដូចនំគោអានេះដូចនំគោអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃនំគោថ្ងៃសៅរ៍ឬថ្ងៃអាទិត្យសឡងទៅចោមចៅមួយហ៎បងប្អូនប្រជាពលរដ្ឋនៅចោមចៅមួយចាំទទួលខ្ញុំផងឥឡូវដើរធ្វើជើងសិនដើរធ្វើជើងនៅចោមចៅពីរឲ្យស្អាតស្រួលបួលហើយទៅហើយប្រជាពលរដ្ឋនៅចោមចៅពីរទាំងមេភូមិទាំងចៅសកាត់ហើយពិសេសប្រជាពលរដ្ឋនេះដូចបងមេបងសេះសគេហៅបងបលសេះសគាត់ចាំតែសេះសហើយគាត់ជួបខ្ញុំច្រើនជួបនៅពេលហែគណៈបកហើយឥឡូវមកជួបគ្នានិស័យនៅលើក្នុងលើបន្លាយទៀតស្ដាបន្លាយទឹកហ្នឹងមកទៀតអីហ្នឹងជួបគ្នាហើយជួបគ្នាហើយគាត់ល្អគាត់ជួយព្រេងចលនាព្រេងគប់មិនមែនជាថាអូកាយយកតែអាជ្រៅប្រាប់តែអាជ្រៅមកជួហ្នឹងវាឥឡូវនេះវាភក់ពេកអើមើលមកកែមកប៉ែលមកប៉ែលយកភក់ចេញអត់ដោះមានតែការយកជ្រៅដើម្បីតបពួកនេះឡើយបាទអត់ចង់ហូរលើណាពេលដែលរឹងយកអាហ្នឹងយកទៅធ្វើជើងវិញយកទៅដាក់ទប់អានេះដាក់ឲ្យថែស្អាតព្រោះគ្នាថែមានកាត់ជើងកាត់ស្មៅឲ្យស្អាតហ៎បងឲ្យវាទៅជាផ្លូវហ្មងចាប់ដើមយករឹងដាក់បាទអាហ្នឹងវាជួយកម្លាំងយើងហ្នឹងឥឡូវវាវាបានឥឡូវថ្ងៃនេះចិត្តជើងទេបាទចិត្តជើងទេបាទអើចិត្តជើងទេបានគេចាប់ដើមធ្វើស្អាតហើយ យកសាសតតដែរគេទេដាំចេកដាំអំពៅខ្ញុំអ្នកស្រុកព្រែងចាញ់ដាំចេកដាំអំពៅធ្វើស្រែ ខ្ញុំអ្នកសួងត្បូងឃុំអូអ្នកសួងត្បូងឃុំសើអ្នកអញ្ចឹងហើយបានយើងឃើញអញ្ចឹងវាជីជាតិពេកបង ខាងនោះក៏ណាំបើខ្លាំងតរេនអញ្ចឹងតបនខាងនោះខាងបាទអ្នកបិទលូអ្នកបិទអីនោះល្មមហើយបើកបេះដូងទៅបិទឆ្អែតហើយប្រជាពលរដ្ឋគេដឹងហើយបើកវាំងណូតមកគេស្គាល់ហើយចរិតអាបិទលូបិទអីនោះណាអាចរិតមជាតិគេហៅអាមជាតិចោលមសៀតអានោះគេហៅអាមជាតិចោលមសៀតធ្វើបាបគេបាបអីដែរគេឈឺចាប់ណាគេឈឺចាប់ប្រជាពលរដ្ឋលើលោកចូលរួមខ្លាំងណាប្រជាពលរដ្ឋលើយល់ដឹងច្រើនណាលេងតាម Facebook ដាក់ឯងមកថឹងឥឡូវអញ្ចឹងសូមមេត្តាអ្នកណាក្រោយបិទអាផ្លូវឆ្អឹងជំនីបិទលូឆ្អឹងជំនីបិទអីប្រាប់ទៅហើយពវគ្នាសហការបើកបើលោកអើយនេះបាំងតែខែ3ចិត្តខែ3ថ្ងៃនេះថ្ងៃ10 11តែកន្លះខែជាងទៀតដល់ខែ4ឆេងមេចូលឆ្នាំហើយមានភ្លៀងកក់ខែព្រោះខ្ញុំហេតុតារបស់ខ្ញុំខ្ញុំចង់ធ្វើម៉េចឲ្យបានបន្លាយឲ្យហូរទឹកអត់ចង់ធ្វើហើយវាអត់ហូរអត់អីនៅស្ទិលលិចម្ដុំម្ដុំទេទិសដៅរបស់ខ្ញុំទៅអាហ្នឹងហើយឃើញឥឡូវប្រជាពលរដ្ឋជួយមកដល់កន្លែងហ្នឹងក៏ជួយព្រេងណាយកព្រេងឲ្យមកដល់បន្លាយមកមើលណាអ្នកស្រុកអ្នកភូមិយកព្រេងយកមកហ្មងសិតឲ្យនេះទៅលើកព្រេងមកហ្មងអ្នកស្រុកជួយខ្ញុំពិបាកមានកាតហើយមានលុយឡើងថ្លៃទៀតមុនណាមួយកាន30លីត្រតា100000នេះឥឡូវឡើង5 100,000 15 100,000ជាងហើយលោកអើយឥឡូវអត់ទេហើយអ្នកស្រុកឥឡូវជួយព្រេងជួយមកដល់កន្លែងហ្មងនេះតាមរយៈបងបលនេះបើកឡើងបាន5កានហ្នឹងហើយនេះអត់រួចមួយថ្ងៃទៀតលេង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 ភ័យព្រួយទៀត ខាងមេហៅតាកាទៀវមួយខ្ញុំថាអត់ទេរវល់គេជួយព្រេង5កានទៀតហើយជួយព្រេង5កានអរគុណច្រើនហើយហ៎ភើបចិត្តហ៎ ទៅនឹកឯងយូរហើយ បែយូរហើយតាសុខបាយអើយបានជួយព្រេងមកដូចជួយមិនដោះមួយថ្ងៃទៀត ហើយយកមកតាំងសិលវិញ អើឥឡូវនឹងមានការមានលុយឲ្យពិបាកទិញទៀតអូលោកគ្រូលោកគ្រូពិបាកម៉េះ5 14500អរគុណច្រើនហើយមកមកមកយល់ទៅជួយថ្ងៃនេះគេថាដឹងសុកទុកគ្នានៅពេលដែលពិបាកពិបាកហើយដឹកប្រេងយកមកឲ្យទៀតនេះរួចបានមួយថ្ងៃប៉ណ្ណឹងចិត្តមួយថ្ងៃបើធ្វើឈប់តែម៉ោង3កន្លះម៉ោង4អស់ព្រោះនេះចាប់ដើមម៉ោង7កន្លះម៉ោង8រហូតឈប់ដល់ម៉ោងជិត2 10ម៉ោង1លោកនឹងចុះធ្វើទៀតបែបហ្នឹងប្រកែឈប់តែ1ម៉ោង1ម៉ោងទេហើយអានេះគេថាជួយគ្នាទៅពេលដែលលំបាកពេលលំបាកមិនមានលំបាកយកព្រាងយកមកឲ្យយកមកចាក់ឲ្យទៀតតោះយកគ្នាយើងចាក់ចូលសិតចាក់ចូលមកយកព្រាងជូនអូយកកដងជូនគាត់វិញទៅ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 ទីល្ងាចថ្ងៃទី11ឥឡូវជើងទៅហើយបានជើងហើយហើយ2ថ្ងៃទៀតវានឹងស្អាតកាន់តែខ្លាំងហើយវារីងទឹកឲ្យវាឲ្យស្ងួតឲ្យស្ងួតវាចាប់ដើមឲ្យចេះតែ26ដែរតែថ្ងៃថ្ងៃ15នោះភ្លៀងចិត្តខុសការងារនៅ2ថ្ងៃ3ថ្ងៃទៀតខ្ញុំនឹងបោះទៅខាងចោមចៅមួយគឺខាងចោមចៅមួយខោវាវាបទៅបលមកគុណអាដាមភូផ្សេងហើយអាបារីទីនេះពេញលោកជួយមើលការខុសត្រូវទាំងអស់ហើយនឹងលោកអភិបាលខណ្ឌពោធិ៍សែនជ័យខ្ញុំជួយដែរដើម្បីបានផ្លូវជំនះផ្លូវនេះកន្លែងនេះខ្សែថ្ងៃពី7គីឡូដីដែរហើយយើងនឹងទៅមុខទៀតទៅតទៅមុខទៀតដោយអាដាមភូផ្សេងឲ្យធំឲ្យជ្រៅឲ្យតគោលដៅហើយថែរក្សាបាទសូមអរគុណច្រើនបាទទៅមុខឥឡូវចេញផ្លូវចេញហើយចេញផ្លូវចេញជើងអស់ចិត្តបោតទៅកាន់មើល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 ផ្លូវទៅជើង20ម៉ែត្រផ្លូវហ្នឹង យកសាតតដែរគេទេ ដាំចេកដាំអំពៅខ្ញុំអ្នកស្រុកព្រែងចាញ់ដាំចេកដាំអំពៅធ្វើស្រែ ខ្ញុំអ្នកសួងត្បូងឃុំអូអ្នកសួងត្បូងឃុំសើអ្នកអញ្ចឹងហើយបានយើងឃើញអញ្ចឹងវាវាជីជាតិពេកទេបង ខាងនោះក៏ណាំបើកខ្លាំងតរ៉េនចុះអាតំបន់ខាងនោះខាងបាទអ្នកបិទលូអ្នកបិទអីនោះល្មមហើយបើកបេះដូងទៅបិទឆ្អែតហើយប្រជាពលរដ្ឋគេដឹងហើយបើកវាំងណូតមកគេស្គាល់ហើយចរិតអាបិទលូបិទអីនោះណាចរិតមយាទគេហៅអាមយាទចៅមសៀតអានោះគេហៅអាមយាទចៅមសៀតធ្វើបាបគេបាបអីដែរគេឈឺចាប់ណាគេឈឺចាប់ប្រជាពលរដ្ឋលើលោកចូលរួមខ្លាំងណាប្រជាពលរដ្ឋលើយល់ដឹងច្រើនណាលេងតាម Facebook ដាក់ឯងមកថឹងមកថឹងឥឡូវអញ្ចឹងសូមសូមមេត្តាអ្នកណាក្រោយបិទអាផ្លូវឆ្អឹងជនីបិទលូឆ្អឹងជនីបិទអីប្រាប់